ដោយលើកឡើងថាបទឈប់បាញ់នៅហ្គាហ្សាស្នើឡើងដោយអេហ្ស៊ីបបានបង្កភាពចម្រូងចម្រាសនៅអ៊ីស្រាអែលប្រឹកថ្ងៃអង្គារនេះខុសតការឡាយសន្តិសុខអ៊ីស្រាអែលបានសម្រេចអនុម័តទទួលយកបទឈប់បាញ់នេះបទឈប់បាញ់ស្នើដោយអេហ្ស៊ីបចែកតម្រូវឲ្យបញ្ឈប់ការវាយប្រហារតាមផ្លូវអាកាសផ្លូវទឹកនិងតាមជើងគោកអេហ្ស៊ីបក៏ស្នើឲ្យភាគីប៉ាឡេស្ទីននិងអ៊ីស្រាអែលពិភាក្សាគ្នាក្នុងទឹកដីអេហ្ស៊ីបដើ
ហ៊ីស្រាអែលបានប្រកាសថាបានសម្លាប់ជនជាតិប៉ាឡេស្ទីនមួយរយចិតសិបប្រាំពីរនាក់សម្ពន្ធរ៉ុកកែតរបស់ក្រុមហាម៉ាស់ច្រើនហើយគ្រាន់តែក្នុងមួយសប្តាហ៍នៃប្រតិបត្តិការយោធាអ៊ីស្រាអែលជនរងគ្រោះស្លាប់និងរបួសមានសន្ធឹកសន្ធាប់ហួសពីតួលេខជនរងគ្រោះក្នុងប្រតិបត្តិការយោធាអ៊ីស្រាអែលឆ្នាំ2017កាលពីខែវិច្ឆិកាឆ្នាំ2012ប្រតិបត្តិការយោធាអ៊ីស្រាអែលប្រឆាំងក្រុមហាម៉ាស់បានសម្លាប់ជនជាត
សម្ព័ន្ធអារ៉ាប់សោកស្ដាយដែលអ៊ីស្រាអែលទទួលបានអភ័យឯកសិទ្ធិនយោបាយហើយបានសម្លាប់មនុស្សដោយគ្មានការទទួលខុសត្រូវនៅថ្ងៃអង្គារនេះប្រមុខការទូតអាមេរិកជុនខេរីនឹងជជែកពីបញ្ហាអ៊ីស្រាអែលនិងក្រុមហាម៉ាស់នេះនៅអេហ្ស៊ីប